សូមអនុញ្ញាតគោរពជម្រាបសួរចាពុកម៉ែបងប្អូនថ្ងៃនេះឆានែលលោកពូចស្មៅគ្រប់ប្រភេទជាងខ្ញុំបានមកទៀតហើយនាំអារម្មណ៍លោកអ្នកមកទស្សនាវីដេអូចាពូចស្មៅរុស្ស៊ីពុកម៉ែបងប្អូនគឺល្អល្អមែនទែនដើមតូចងាយស្រួលកាត់មិនហត់កិនចាមិនថាគោមិនថាប្រពេមួនទាជ្រូកក៏ស៊ីបានទាំងអស់ណាទុនសាយក៏ស៊ីបានដែរហើយពុកម៉ែបងប្អូនកាត់អកូស៊ីឬក៏ប្រឡែងគោគឺងាយងាយមិនធ្វើឲ្យខូចស្មៅចាចំណេញពេលវេលាចំណេញថវិកាហើយអាយុកាលវែងមែនទែនស្មៅនេះរហូតទៅដល់74ឆ្នាំឯណោះពុកម៉ែបងប្អូនណាចាបើសិនជាយើងថែទាំល្អគឺអាចលើសនឹងទៀតណាពុកម៉ែបងប្អូនហើយមហិច្ឆតាគឺយើងចំណាយត្រឹមតែ15ទៅ17គីឡូយើងអាចដាំគ្រប់ហើយចាអញ្ចឹងពុកម៉ែបងប្អូនដែលចង់បានកុំភ្លេចធ្វើការកម្មងទាំងអស់គ្នាចាក្របពូជស្មៅសុទ្ធល្អលេខ1នាំចូលពីប្រទេសថៃទំនាក់ទំនងបានតាមចាលេខ Telegram ដែលបងប្អូនដាក់នៅលើវីដេអូនេះសូមអរគុណសម្រាប់ការតាមដានទស្សនាចានៅវីដេអូនេះផងដែរកុំភ្លេចជួយចុច Like និង Subscribe ចា Channel YouTube របស់នាងខ្ញុំម្នាក់មួយមកសូមអរគុណច្រើនជម្រាបលា